Okay សួស្តីអ្នកនរស្វាគមន៍មកកាន់ Student A អញ្ចឹងបើសិនជាអ្នកនរត្រូវការចុះឈ្មោះសិក្សាវគ្គកុំព្យូទ័រដំបូងក៏ដូចជា Microsoft Office Word